មែនមកគម្រាមថាឯងបើឯងមិនវាយចាញ់ទេ។ ក្រោយការប្រកួតចប់រវាងកីឡាករសាន់គុនខ្មែរនិងកីឡាករសនរ៉ាគីមបាទឃើញថាពិន្ទុឈ្នះចាញ់ទៅលើសនរ៉ាគីមតែឈ្នះកីឡាករសាន់គុនខ្មែរដោយពិន្ទុប៉ុន្តែទន្ទឹមនឹងនេះក៏មានការលើកឡើងមិនសុខចិត្តរបស់លោកគ្រូខឹមសុជាតិដែលជាលោកគ្រូរបស់សាន់គុនខ្មែរវែកញែកអំពីការដាក់ពិន្ទុក៏ដូចជាពាក់ព័ន្ធទៅនឹងអឺការដែលសាន់គុនខ្មែរត្រូវរបួសភ្នែកប៉ុន្តែលោកគ្រូអាជ្ញាកណ្ដាលបានជំរុញឲ្យសាន់គុនខ្មែរត្រូវតែប្រកួតបន្តខណៈដែលសាន់គុនខ្មែរគឺហាក់មិនទាន់បានគឺជាស្រួលបួលទេភ្នែកគឺគាត់មានអារម្មណ៍ថាស្រវាំងភ្នែកកន្លែងទេអញ្ចឹងយើងទៅស្ដាប់ការបកស្រាយទាំងអស់គ្នារវាងសាន់គុនខ្មែរក៏ដូចជាលោកគ្រូខឹមសុជីទាំងអស់គ្នាថាតើគាត់និយាយអំពីអ្វីខ្លះពាក់ព័ន្ធទៅនឹងការប្រកួតរបស់សាន់គុនខ្មែរនិងការសំណូមពរទៅលើឯកឧត្តមខៅឆាយជាប្រធានសហព័ន្ធតោះទៅស្ដាប់ទាំងអស់គ្នាបាទ។ នេះកីឡាករនិយាយតល់ហើយបើខ្ញុំមិននិយាយអីទេគួរតែពិចារណាឡើងវិញនៅក្នុងការថតទាំងអស់គ្នានេះទាំងអេមានទាំងអស់គ្នានេះខ្ញុំក៏ទៀមទាភាពយុត្តិធម៌របស់ខ្ញុំខ្ញុំក៏ត្រូវការរកដំណោះស្រាយឲ្យកូនសិស្សរបស់ខ្ញុំមិនមែនគ្នាឡើងទៅវាយដឹងនឹងមានបញ្ហាចាក់ឬបុកគ្នាដូចយើងចាំបានពេញសម្បត្តិដែលវាយជាមួយនឹងអិនយោកំបាខ្ញុំសម្រួលខ្ញុំជាអាជ្ញាកណ្ដាលខ្ញុំត្រូវសម្រួលមិនបាច់ពីណាទេខ្ញុំអ្នកសម្រួលដល់ខ្លួនឯងរហូតដល់អិនស៊ីដូកំបាក៏ខ្ញុំសួរថា "You okay?" វាថា "Yes, sir." បានបន្តការប្រកួតបានមិនមែនមកគម្រាមថាឯងបើឯងមិនវាយចាញ់ទេគេអត់ប្រើភាសាហ្នឹងទេតែសូមជម្រាបទៅគណៈកម្មការនៅក្រុមទីប្រមាណនេះហ្នឹងគួរតែសហព័ន្ធគួរតែដោះស្រាយនៅកន្លែងហ្នឹង។ លោកគ្រូខ្ញុំសុំបន្តិចទៀតលោកគ្រូបើសិនជាចាប់ពីស្អែកទៅលោកគ្រូចង់មានភាពយុត្តិធម៌សម្រាប់ខាងគុនខ្មែរលោកគ្រូចង់បានដំណោះស្រាយពីអ្នកណាហើយមានការបកស្រាយបែបណាខ្លះលោកគ្រូ? OK ខ្ញុំអរគុណច្រើនព្រោះទោះបីខ្ញុំនៅក្នុងជួរជាគណៈកម្មការមន្ត្រីបច្ចេកទេសរបស់សហព័ន្ធបដាល់ប៉ុន្តែគ្រាន់តែការអនុវត្តច្បាប់របស់សហព័ន្ធមើលទៅដូចខុសប្លែកចេញពីគ្នាដាច់ទៅក្រុមនេះគេអនុវត្តចុះទៅក្រុមនោះគេអនុវត្តចេះទៅវាអត់ដឹងថាសហព័ន្ធហ្នឹងយ៉ាងម៉េចហើយច្បាប់ក្តៅរឿងនឹងណាបើដូចខ្ញុំជាអាជ្ញាកណ្ដាលលោកមកអាសានត្រូវប៉ុណ្នេះខ្ញុំ stop ខ្ញុំសុំ2ឬ3នាទីឲ្យច្បាស់ទៅវិជាទៅតុកក៏ប្រេសដងឬប្រធានវិនិច្ឆ័យនៅខាងក្រោមសុំសម្រួលព្រោះអីមានការចាក់ភ្នែកអញ្ចឹងប្រធានដុកទ័រគាត់ឡើងមកប្រឌិតមើលថាឃើញវាចាក់ភ្នែកពិតប្រាកដមែនសុំសម្រួលបន្ថែម2នាទីឬ1នាទីបន្ថែមពីលើនឹងការរបួសស្នាមហ្នឹងរហូតដល់កីឡាករមហានតាគាត់ព្រមប្រកួតវិញ OK យើងចាប់ដៃមកពរៀនធម្មតាប៉ុន្តែយើងមិនពរៀនជាផ្លូវការតែលើកទី2នេះឧបមាបើមានលើកទី2ទៀតគឺពមានជាផ្លូវការដែរបងគឺចេតនាចំបាទនេះគឺវាមានលើកតែមួយប៉ុន្តែខ្ញុំសុំថាកីឡាករខ្ញុំបិទភ្នែកមួយខាងវាយរហូតដល់ជាប់ទឹកកីឡាកររបស់ខ្ញុំមាននឹងព្រៀបទៀតមកឲ្យឲ្យកីឡាករខ្ញុំចាញ់តែគិតមើលមើលឲ្យត្រឹមត្រូវហើយបាទនេះខ្ញុំចង់បានតែប៉ុណ្្នឹងហើយហើយបើបានឃើញវីដេអូនេះសូមឲ្យអាដាមប្រធានជួយអូនឯងជួយបន្តិចផងបាទដាក់មកក្រុមសភាការងារទាំងអស់ហើយវាមិនកន្លែងហ្នឹងហើយមានការអនុវត្តច្បាប់ខុសៗគ្នាអញ្ចឹងហ្នឹងហើយអរគុណច្រើន។ អរគុណបាទ។